បើសិនជាតម្លើងជាទ្វារគឺបាក់មែនទែនបងមកមើលបានណានេះ បាទបង ទីតាំងក្បែរចណ្ដើជាអៀតតម្លើងជាទ្វារបាក់ប្រើមែនទែនហ្មងណាហើយនេះយើងទាញមកចឹងមកឥឡូវនេះបងមកថតសិនជានេះសិនជារបស់អតិថិជនបាទនេះយើងអាចយើងបើកសិនជាចឹងមកហើយអានេះឧទាហរណ៍បើសិនជាយើងអត់មានទ្វារចេះអត់មានទ្វារចឹងសក់សិនជាវាចេញទៅក្រៅចឹង បាទ ព្រោះអញ្សិនជាយើងវាចំណាយថាមពលច្រើនវាអត់ងាយទៅជាអញ្ចឹងណាតែដល់ពេលយើងតម្លើងប្រភេទនេះនេះបាទបិទចិត្តតែម្ដងបាទមិនថាខ្យល់ម៉ាស៊ីនត្រជាក់មិនថាក្លិនមិនថាពលឺអីគឺបិទចិត្តតែម្ដងតែនៅពេលដែលយើងចង់បានខ្យល់បរិយាកាសនេះបាទយើងចុចបិទម៉ាស៊ីនត្រជាក់យើងមកហើយនេះនេះប្រើខាងសណាញ់ទៅល្អតែម្ដងបាទ បាទបងបាទចុះបើមានភ្ញៀវគាត់មានតម្រូវការប្រើជាប្រភេទសំណាញ់មូសឬមួយជាប្រភេទវេណូនសំបុកឃ្មុំអញ្ចឹងណាបងគាត់តាក់ទងតាមណាដែរបង បាទបងចំពោះភ្ញៀវដែលគាត់មានតម្រូវការតាឡាងប្រភេទនេះមិនថាគាត់ត្រូវការតែសំណាញ់ឬក៏គាត់ត្រូវការតែវាំងនឬក៏គាត់ត្រូវការទាំងពីរបែបនេះគាត់អាចតាក់ទងមកក្រុមការងាររបស់បានយើងតាមលេខទូរស័ព្ទនៅខាងក្រោយនេះបានបងបងអាចថតមកគេបានណា។